សមាគមវិរីវប្បករនៅកម្ពុជាបង្ហាញត្រីជាង 10,000 តោនកំពុងកកស្ទះនៅក្នុងស្រះមិនអាចចេញលក់បានដោយសារតែគ្មានទីផ្សារសម្រាប់លក់ Food Panda ដឹកជញ្ជូនលើពីអាហារគិតមកដល់ខែឧសភាត្រីប្រមាណជាង 10,000 តោនកំពុងតែកកស្ទះនៅក្នុងស្រះមិនអាចចេញលក់បានដោយសារតែគ្មានទីផ្សារសម្រាប់លក់ចេញបើទោះបីជាក្នុងអំឡុងពេលនៃការបិទផ្ទប់នៅរាជធានីភ្នំពេញនេះគេសង្កេតឃើញមានតម្រូវការត្រីក៏ដោយនេះបើតាមការបញ្ជាក់ពីសមាគមវិរីវប្បករនៅកម្ពុជាអ្នកអភិវឌ្ឍនៃសមាគមវិរីវប្បករកម្ពុជាលោកសុថាវរិនបានឲ្យដឹងនៅថ្ងៃទី3ខែឧសភានេះថាកាលពីខែមេសាត្រីដល់ពេលត្រូវបានចាប់ប្រមាណជាជាង 5,000 តោននិងខែឧសភាមានចំនួន 7,500 តោនទៀតដែលសរុបចំនួនជាង 10,000 តោនត្រូវបានកកស្ទះនៅក្នុងស្រះមិនអាចបញ្ចេញលក់បានការកកស្ទះដោយសារតែភោជនីយដ្ឋានមួយចំនួនបានបិទព្រមទាំងពិធីនានាដូចជាបុណ្យទានការរៀបអាពាហ៍ពិពាហ៍បានផ្អាកខណៈដែលការនាំចូលត្រីពីប្រទេសជិតខាងមានចំនួនច្រើននិងមានតម្លៃថោកជាងត្រីនៅក្នុងស្រុកដែលធ្វើឲ្យត្រីនៅក្នុងស្រុកមានការកកស្ទះត្រីដែលនៅសល់ពេលដែលចាប់លក់រួមមានត្រីប្រាចំនួន 7,259 តោនត្រីឆ្ដោចំនួន 1,858 តោនត្រីពោចំនួន893តោនត្រីអណ្ដែងចំនួន155តោននិងត្រីប្រមាណជា191តោនទៀតដូចជាត្រីឆ្ពិននីឡាផ្ចាក្រាញ់និងត្រីធម្មជាតិសមាគមវិរីវប្បករកម្ពុជាបានស្នើដល់ក្រសួងពាក់ព័ន្ធទាំង3រួមមានក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបន្តរឹតបន្តឹងការគ្រប់គ្រងត្រីនាំចូលឲ្យបានមឹងមាត់និងដាក់ចេញនៅវិធានការជាក់លាក់ដូចជាកំណត់ចំនួនតូតានៃការនាំចូលឲ្យបានច្បាស់លាស់និងជំរុញឲ្យការនាំចូលត្រីមានការបង់ពន្ធពិតប្រាកដដើម្បីដោះស្រាយបញ្ហាទីផ្សារនិងហានិភ័យរបស់វិរីវប្បករកម្ពុជាសមាគមនេះបានបញ្ជាក់ថាដោយសារតែបញ្ហាទីផ្សារអ្នកចិញ្ចឹមត្រីមួយចំនួនដែលបានចាប់ត្រីពីស្រះអស់មានការរារែកជាខ្លាំងនៅក្នុងការរៀបចំផែនការដាក់កូនត្រីចិញ្ចឹមបន្តទៀតដោយសារតែកន្លងមកអ្នកចិញ្ចឹមត្រីបានលក់ត្រីចេញពីស្រះតម្លៃទាបជាងថ្លៃដើមផលិតWhyCam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើពីអាហារ Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ